ឲ្យតែប្តីប្រពន្ធលែងលះគ្នាត្រូវតែកាប់ចាក់គ្នាត្រូវតែឆ្លោះគ្នាហែកហួរគ្នាបានគាត់សប្បាយចិត្តនឹងហើយចាប៉ុន្តែបើខ្ញុំវិញអត់ទេដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតចឹងខ្ញុំសប្បាយចិត្តនៅពេលដែលគាត់មានគូសកលឬមួយក៏គូក្រងអីអញ្ចឹងទៅហើយណាមួយគាត់ចាស់ដែរហើយអញ្ចឹងគាត់ត្រូវតែមានគូចាសម្រាប់អឺគាត់អញ្ចឹងណាហើយយើងក៏ជូនពរគាត់ដែរអញ្ចឹងទៅហើយអ្នកខ្លះគាត់គិតផ្សេងហ្នឹងហើយយើងធ្វើឲ្យតែល្អទៅហើយអ្វីដែលសំខាន់គឺបច្ចុប្បន្នបើសិនជាយើងរាល់ថ្ងៃនេះយើងសប្បាយសុខសប្បាយហើយគឺឲ្យសុខសប្បាយទៅប៉ុន្តែអីដែលសំខាន់យើងកុំអឺដៀមដាមគ្នា តែក៏ពិតទៅមកសឹមមិញអីហ្នឹងខ្ញុំអត់ត្រូវផុសទេខ្ញុំត្រូវនៅស្ងាត់ស្ងាត់ទេប៉ុន្តែដោយសារពាក្យពេចន៍មួយចំនួនដែលគេផុសមកឬមួយក៏អ្នក comment មួយចំនួនអីហ្នឹងគាត់ទាញខ្ញុំចូលអញ្ចឹងណាអញ្ចឹងក៏ខ្ញុំផុសជូនពរគាត់ទៅហើយខ្ញុំក៏នៅតែនិយាយដដែលៗថាខ្ញុំសប្បាយចិត្តនៅពេលដែលគាត់ទទួលបានគូក្រងថ្មីអញ្ចឹងណាចាសប្បាយចិត្ត ហើយនិយាយទៅអ្នកខ្លះចេះទៀតអ្នកខ្លះចេះទៀតនៅពេលដែលឃើញពូម៉ៅមានគូអញ្ចឹងណាមកមកលកដាក់ខ្ញុំអញ្ចឹងណាហើយខ្ញុំគ្រាន់តែផ្ញើសារទៅវិញថាអញ្ចេះអឺអត់ត្រូវមកលកដាក់ខ្ញុំទេព្រោះខ្ញុំមានគូមុនគាត់ហើយខ្ញុំមានគូហើយខ្ញុំអត់មានបានតនេទេបើតនេបានរឿងហ្នឹងលកដាក់អញ្ចឹងណាហើយយើងអត់គួរយកមនុស្សម្នាក់មកប្រៀបធៀបជាមួយមនុស្សម្នាក់ទៀតទេមនុស្សគឺផ្សេងគ្នាចាមនុស្សគឺផ្សេងគ្នាអញ្ចឹងណាហ្នឹងហើយគឺយើងអត់អាចប្រៀបធៀបបានទេហើយអឺការជ្រើសរើសផនមនុស្សក៏ខុសគ្នាដែរអញ្ចឹងណាការជ្រើសរើសផនមនុស្សក៏ខុសគ្នាជន់ដោយសារយើងមានគ្រួសាររៀងខ្លួនណាអញ្ចឹងគឺយើងទុកមុខមើលគ្នាទៅព្រោះយើងមានកូនអញ្ចឹងណាចាអញ្ចឹងគឺយើងទុកមុខរាប់គ្នាហើយបើសិនជាយើងអឺ បែកគ្នាហើយយើងគ្រាន់តែឃើញមុខគ្នាកាប់ចាក់គ្នាឬមួយក៏លឺឈ្មោះគ្នាកាប់ចាក់គ្នាក៏វាអត់ល្អដែរហើយកូនយើងក៏អត់សប្បាយចិត្តដូចគ្នាហើយកន្លែងហ្នឹងកន្លែងដែលខ្ញុំត្រូវជៀសវាងប៉ុន្តែខ្ញុំគ្រាន់តែផ្ញើសារនិងផ្ដាំបងប្អូនទាំងអស់គ្នាថាចំពោះខ្ញុំគឺអត់បញ្ហាទេខ្ញុំមិនសមទៅសុកទេប៉ុន្តែបើសិនជាគេប៉ះខ្ញុំមុនគឺខ្ញុំតបគេប៉ះខ្ញុំមួយខ្ញុំអាចតបទៅមួយឬមួយក៏ពីរតែបើគេប៉ះខ្ញុំពីរខ្ញុំអាចតបទៅ5ពីព្រោះគេដោយសារខ្ញុំជាមនុស្សម្នាក់ដែលអាចនិយាយបានថាខ្ញុំរៀងឆេវឆាវប៉ុន្តែក៏ខ្ញុំអត់គេហៅថាអត់ទុកឲ្យគេជន់ដែរព្រោះសង្គមមួយនេះគឺអត់ឆ្លើយតបអត់បានទេលកសាហាវហ្មងនឹងគ្រាន់តែពូម៉ៅនឹងខ្ញុំខ្ញុំការមុនពូម៉ៅផងបើសិនជាខ្ញុំការក្រោយពូម៉ៅវិញគេលកដាក់ខ្ញុំបដ ாய் ហើយទាំងដែលខ្ញុំជាអ្នកអឺគេថាជ្រើសរើសផ្លូវដើរចេញពីគាត់ផងអញ្ចឹងណាអញ្ចឹងមកថាអូយមនុស្សមួយចំនួនពិតជាអត់ដឹងថាគេនឹងមិនមិនផងហ្នឹងណាចាបងប្អូនជឿជឿដល់ពេលខ្ញុំខ្ញុំចេញនិយាយចឹងមិនស្រួលគេយកគេយកខ្ញុំទៅកាត់ណាគេយកខ្ញុំទៅកាត់គឺនិយាយអីផ្សេងទៀតហើយគេនិយាយទៅគឺគេអត់សប្បាយចិត្តនៅពេលដែលឃើញខ្ញុំសប្បាយចិត្តហ្មងខ្ញុំនិយាយមែនហ្នឹងហើយហើយខ្ញុំនិយាយការពិតណាគឺសប្បាយចិត្តមែននៅពេលដែលឃើញគាត់មានអឺដូចថាគ្រួសារចាស់ទុំអញ្ចឹងណា